លោកស្រីអ្នកនាងកញ្ញាទូទាំងនិកជនជាទីគោរពក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាមាន672មាត្រាចាហើយនៅក្នុងថ្ងៃនេះវាគ្មិនដែលអញ្ជើញមកបកស្រាយនៅប្រធានបទទី1របស់យើងដែលនិយាយអំពីច្បាប់ព្រហ្មទណ្ឌគឺមានអាយដាមភៅសម្ភីអាយដាមកើតរិទ្ធនិងអាយដាមប៊ុនហ៊ុនចាសូមជម្រាបសួរហើយជាដំបូងនេះនាងខ្ញុំសូមជម្រាបសួរអាយដាមភៅសម្ភីចាសូមអាយដាមបញ្ជាក់បន្តិចក្រោយពីព្រះករុណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានឡាយប្រហ័សលេខាកាលពីចុងឆ្នាំ2009នេះមកតើក្រមព្រហ្មទណ្ឌនេះចូលជាធរមាននិងមានអនុភាពអនុវត្តចាប់តាំងពីពេលណាមកជាបឋមបាទសូមគោរពសូមជម្រាបសួរទូរទស្សនិកជនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទមានកិត្តិយសនឹងធ្វើចូលរួមក្នុងកម្មវិធីផ្សព្វផ្សាយច្បាប់ដែលសហការដោយក្រសួងព័ត៌មាននិងក្រសួងយុទ្ធភ័ពតាក់ទងជាមួយនឹងការចូលធរមានក៏ដូចជាការអនុវត្តក្រមព្រហ្មទណ្ឌនេះបើយើងគិតអំពីគោលការណ៍ដែលកំណត់នៅក្នុងរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាក្រមព្រហ្មទណ្ឌនេះចូលជាធរមាននៅថ្ងៃទី20ធ្នូឆ្នាំ2009បានន័យថា20ថ្ងៃក្រោយពីច្បាប់ប្រកាសឲ្យប្រើគឺត្រូវចូលធរមានទូទាំងប្រជាណាចក្រនៃកម្ពុជាប៉ុន្តែបើពិនិត្យទៅលើតាក់ទងជាមួយនឹងការអនុវត្តក្រមព្រហ្មទណ្ឌនេះគឺត្រូវធ្វើជាពីដំណាក់កាលផ្អែកទៅលើបញ្ញត្តិដែលកំណត់ក្នុងមាត្រា672នោះគឺថាជាពីដំណាក់កាលទី1គឺអនុវត្តនៅបទបញ្ញត្តិទូទៅដែលមានចែងនៅក្នុងគន្ថៃទី1ស្តីពីបទបញ្ញត្តិទូទៅដែលមានទាំងអស់ចំនួន182មាត្រាពីមាត្រាទី1ដល់មាត្រា182ដែលត្រូវអនុវត្តភ្លាមក្រោយការចូលយុទ្ធធម៌មាននៃក្រមនេះដូច្នេះគឺបទបញ្ញត្តិទី1ទូទៅនៅគន្ថៃទី1នេះត្រូវបានអនុវត្តតាំងពីថ្ងៃទី20ធ្នូឆ្នាំ2009ទូទាំងប្រទេសចំណែកដំណាក់កាលទី2គឺការអនុវត្តបទបញ្ញត្តិផ្សេងៗទៀតនៃក្រមនេះដែលនៃក្រមនេះគឺអនុវត្ត1ឆ្នាំក្រោយការចូលធរមាននៃក្រមព្រហ្មទណ្ឌនេះដូច្នេះគឺអនុវត្តក្រមនេះនឹងអនុវត្តពេញលេញទាំងអស់នៅថ្ងៃទី20ធ្នូឆ្នាំ2010បាទនៅក្នុងឱកាសនេះដែរនាងខ្ញុំសូមជម្រាបអាដាមពន្យល់ជូនទូទាំងនិកជនបានជ្រាបថាតើអ្វីទៅជាច្បាប់ព្រហ្មទណ្ឌឯហ្នឹងបើយើងគិតនៅក្នុងចង្កោមនៃច្បាប់ដែលគេបែងចែកទៅតាមទ្រឹស្ដីជាច្បាប់សាធារណៈឬច្បាប់ឯកជននោះច្បាប់ព្រហ្មទណ្ឌជាច្បាប់មួយស្ថិតក្នុងចង្កោមនៃច្បាប់សាធារណៈហើយជាអត្ថបទច្បាប់មួយដែលប្រមូលផ្ដុំនៅរាល់បទបញ្ញត្តិដែលតាក់ទងជាពិសេសដល់ការកំណត់បទល្មើសការចោទបង្ហាញអំពីបុគ្គលដែលអាចត្រូវបានប្រកាសថាទទួលខុសត្រូវចំពោះបទល្មើសតាក់ទងនឹងការកំណត់ទោសក៏ដូចជាបែបបទនៃការវត្តទោសនោះគោលការណ៍នេះយើងបានកំណត់យ៉ាងច្បាស់នៅក្នុងមាត្រា1នៃក្រមព្រហ្មទណ្ឌរបស់យើងច្បាប់ព្រហ្មទណ្ឌនេះគឺបានបញ្ញត្តិបង្កើតនៅបញ្ជីនៃបទល្មើសជាបញ្ជីនៃអំពើដែលសង្គមហាមឃាត់បញ្ជីនៃទោសនិងគោលការណ៍មួយចំនួនតាក់ទងដល់ការកំណត់ទោសនិងការវត្តទោសបាទយើងនិយាយសាមញ្ញបាទអាដាមច្បាប់ព្រហ្មទណ្ឌនេះមានអ្វីខ្លះទៅបាទពាក្យថាច្បាប់ព្រហ្មទណ្ឌនេះគឺយើងអាចប្រើក្នុងន័យទូលាយនិងក្នុងន័យចង្អៀតហើយប្រើក្នុងន័យទូលាយគឺច្បាប់ព្រហ្មទណ្ឌជាបណ្ដុំនៃបទបញ្ញត្តិព្រហ្មទណ្ឌដែលមានប្រភពរបស់វាគឺចេញពីអង្គការនីតិបញ្ញត្តិឬក៏ចេញពីអង្គការនីតិប្រតិបត្តិហើយក្នុងន័យចង្អៀតនេះជាបណ្ដុំនៃបញ្ញត្តិព្រហ្មទណ្ឌដែលអនុម័តដោយអង្គការនីតិបញ្ញត្តិសុទ្ធសាធហើយច្បាប់តាមស្មារតីនៃក្រមព្រហ្មទណ្ឌរបស់យើងជាពិសេសមាត្រា668បទបញ្ញត្តិព្រហ្មទណ្ឌនេះគឺពាក្យថាច្បាប់ព្រហ្មទណ្ឌដែលប្រើនៅក្នុងក្រមព្រហ្មទណ្ឌនេះក្តោបនៅបទបញ្ញត្តិព្រហ្មទណ្ឌ3ប្រភេទចា៎បាទទី1គឺបទបញ្ញត្តិព្រហ្មទណ្ឌដែលកំណត់ដោយក្រមព្រហ្មទណ្ឌបាទនេះតែម្ដងដែលមានភាគច្រើនជាងគេប្រភេទទី2គឺបទបញ្ញត្តិព្រហ្មទណ្ឌដោយឡែកដែលមាននៅច្បាប់ដោយឡែកមួយចំនួនដូចជាច្បាប់ព្រៃឈើច្បាប់ជលផលជាអាតហើយប្រភេទទី3ជាច្បាប់ព្រហ្មទណ្ឌដែលមានចរិតពិសេសដូចជាច្បាប់ស្តីពីការប្រឆាំងភេរវកម្មជាអាតបើនិយាយអំពីក្រមព្រហ្មទណ្ឌនេះគឺវាជាច្បាប់មូលដ្ឋានជាច្បាប់គ្រឹះហើយរួមផ្សំជាមួយនឹងក្រមទេពធីព្រហ្មទណ្ឌដែលត្រូវបានប្រកាសឲ្យប្រើកាលពីឆ្នាំ2007កន្លងមកនេះវាបង្កើតបានជាឧបករណ៍គតិយុត្តជាមូលដ្ឋានសម្រាប់ដំណើរការរឿងក្តីព្រហ្មទណ្ឌក៏ដូចជាសម្រាប់តុលាការព្រហ្មទណ្ឌក្នុងទេពធីនៃការដំណើរការនៃការផ្ដល់យុត្តិធម៌ព្រហ្មទណ្ឌជូនប្រជាពលរដ្ឋកម្ពុជាដូច្នេះតាមន័យនេះច្បាប់ព្រហ្មទណ្ឌមានសារៈសំខាន់ណាស់សម្រាប់កំណត់អំពីអត្ថិភាពនៃបទល្មើសព្រោះថានៅក្នុងសង្គមប្រជាធិបតេយ្យក៏ដូចជានីតិរដ្ឋគេត្រូវកំណត់ជាមុនតាមផ្លូវច្បាប់នៅអំពើមួយចំនួនដែលច្បាប់ចាត់ថាជាបទល្មើសព្រហ្មទណ្ឌដើម្បីឲ្យប្រជាពលរដ្ឋបានដឹងជាមុននៅអំពើច្បាប់បានខាត់ក៏ដូចជាការគោរពគោលការណ៍អភិបាលកិច្ចល្អផងដែរចាចំពោះបទល្មើសព្រហ្មទណ្ឌតើអាដាមអាចបញ្យល់បានទេគឺជាអ្វីទេបាទ
บทละเมอพรหมตอนคือจีอำเภอได้ฉบับพรหมตอนห้ามควดให้ได้ให้ท่าอำเภอนี้บังกอจราจรโดยสังคมในขนมกรมพรหมตอนใบเยื้องเมตราปีบานดอสัญญาณคลาในบทละเมอพรหมตอนท่าจีอำเภอได้ฉบับพรหมตอนห้ามควดให้ฉบับพรหมตอนห้ามควดอำเภอนี้โดยสามอำเภอนี้บังกอจราจรโดยสังคมโดยป่วยปะป้อโดยสนับสนุนแต่โดยสันติภาพสาธารณะบ่สังคมหากใช้บานฉบับพรหมตอนห้ามควดให้การประพฤติตัวหนึ่งอำเภอห้ามควดนี้บังเกิดบานเชียบทละเมอพรหมตอนตามครองพรหมตอนใบเยื้องนี่คือบานทัวการจัดหนักบทละเมอพรหมตอนจีใบประเภทต่อตามจำนวนระบวีคือบทละเมอพรหมตอนคือตบานจัดหนักจีบทกระดบทไม่เชื่อมหนึ่งบทละหุต่อตามจำนวนบทละเมอบตามกรมพรหมตอนคือปัญญากรมพรหมตอนจีบเซตรองเมตราสายผมมวยดาวสายสผมใบยังอาจเกยโกกามวยแต่ไม่ทากำนัดบทละเมอหน้ามวยจีบทกระดหรือบทไม่เชื่อมละหุคือเกยเป็นเนตตัวเลือเตปารามะในโต๊ะดักปอนตัวนี้กี้แต่ฉบับกำหนดสำหรับบทเหมือนนุที่ห่อโดยจีบทกระดคือเกยกำหนดตามเบียนปีย้าคือโต๊ะดักปอนในกี้มวยจีวัดหรือก็โต๊ะดักปอนเตปารามะในโต๊ะดักปอนในกี้เลือกปีปรามชนามเตอคือท่าเชื้อบทกระดที่ห่อโดยจีขยมสมเลือกที่ห่อได้มีในขนมเป็นยัดกรมพรหมตัวนี้มีตราปีรอยสามผมบ้วนได้ใจอย่างปีบทโลบเซฟซันว่าได้ตบดอนเตียโต๊ะดักปอนในกี้ปีปรามต่อดับชนะวิธีนี้ยังเคยท่าเตะปารามาในโต๊ะดับปอนในกี้ได้กำหนดสำหรับบทโลบเซฟซันเวะคือนกนงกะในฉบับมีตราปีรอยสามผมบ้วนดับชนะโดยนี้ช่วยเชี่ยบทกระดบทกระดบทไม่เชื่อมคือเกกำหนดท่าการนาเตะปารามาในโต๊ะดับปอนในกี้เลือกปีประมวยทั้งไงหนึ่งกรอมหรือสมาร์ปรามชนะคือเชี่ยบทไม่เชื่อมที่ห่อโดยเชี่ยบทลุยได้ตบดอนเตียโตดับปอนในกี้ปีประมวยแค่แต่ใบชนะเตะปารามาบอกวิได้กำหนดใบชนามนี่คือกรมปรามชนะใบท้าชิบอดมาเชิมมันเลิกปีปรามชนามแต่ตองจะมวยบอดเลอหุคือเกมเมอร์แต่เลอโกกาปีย้างโกกาตีมวยแต่เมอเตะปารามาในโต๊ะดับปอนนี้กี้ได้มีระยะเป็นกรมหรือสมาร์นังประมวยทั้งไงให้การในตีปีคือบอดเมอร์นุมีนปรานที่โต๊ะเติมไปในจะประพันธ์โดยเฉพาะบาสันจึงเป็นเคยทานเอาขนมกรมปรมตัวนี้มีนบอดเมอร์ได้เติมปรานที่โต๊ะเติมไปในจะประตัวจำนวนประปีในนั่งปนมันก็ได้ก็จะบอดอุได้ที่ห่อโดยจะบอดสว่างจะได้ในใจในครองนี้คือมีนไปในจะประพันธ์เนาะได้จะบอดหุจำนวนมวยที่ได้ขยมบาดจองบัญชีได้อันปีแตะตรงจมวยในโคการการใบใจอำนาจนงการจิงบอดประหยัดพรหมตอนแตะตรงนงการกำหนดใจอย่างปีบอดเมื่อพรหมตอนระเบียงองค์การนิติปฏิบัตินังองค์การนิติ